ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទមួយនេះហើយវីដេអូនេះដែរគឺបង្ហាញអំពីការដើរទៅកំសាន្តនៅឯសមុទ្រឈើភ្នំបាយឆៅដោយអ្នកទាំងអស់គ្នាឃើញផ្លាកនៅខាងមុខនៃតាមវីដេអូមិញហ្នឹងហើយឥឡូវនេះខ្ញុំធ្វើដំណើរទៅខាងក្នុងនៅខាងក្នុងសមុទ្រឈើភ្នំបាយឆៅហ្នឹងមានទេសភាពដែលគេរៀបចំតុបតែងលម្អមានរូបបាតដៃមួយយ៉ាងធំមានរូបឥន្ទ្រីមានរូបអីតុបតែងស្អាតស្រស់ស្អាតប្លែកតែម្ដងហើយការចូលទៅកំសាន្តឬថតរូបភាពលេងនៅកន្លែងហ្នឹងគឺត្រូវចំណាយអស់ម្នាក់2000រៀលឥឡូវនេះខ្ញុំធ្វើដំណើរទៅដល់ខាងក្នុងហើយព្រោះវាជាប់នៅមាត់ផ្លូវហើយយើងជិះម្ដងយើងឈប់ចូលក្នុងទៅម្ដងឥឡូវនេះគឺយើងអាចទៅមើលឃើញសមុទ្រឈើហើយគេមានរៀបចំនេះអ្នកទាំងអស់គ្នាឃើញសត្វគីងកុងអីចឹងទៅគឺមើលទៅស្អាតប្លែកតែម្ដងឥឡូវនេះខ្ញុំទៅឃើញកន្លែងនោះខ្ញុំចាប់អារម្មណ៍កន្លែងនោះខ្លាំងជាងគេគឺទីមានកន្លែងអង្គុយលេងកន្លែងអីមានត្រជាក់ក្តៅអីដូចតែគ្នាទេព្រោះថាគេអង្គុយនៅខាងក្នុងម្លប់នេះត្រជាក់ទៅយើងទៅអង្គុយនៅខាងលើថតនោះវាក្តៅជាងទៅតែទេសភាពគឺគេការរៀបចំដែលគួរគេស្រស់ស្អាតមែនទែនខ្ញុំចាប់អារម្មណ៍រឿងស្អីហ្នឹងឃើញតំណងទៅកន្លែងអង្គុយមួយទៅឃើញអ្នកទាំងអស់គ្នាឃើញរឿងស្អីហ្នឹងឯងព្រោះអង្គរឿងស្គប់តែគេធ្វើមកពីកណាត់ធ្វើមកពីខ្សែអំបោះចេះអីចឹងទៅអានេះរឿងស្អីគេធ្វើមកតំណងរបស់គេឥឡូវនេះខ្ញុំមកឃើញដំរីជីកកង់គឺគេរៀបចំស្អាតផ្លែតំណងរបស់គេជីកកង់ឯណាដូចខ្ញុំតើថតកម្មភាពថាកន្លែងហ្នឹងគេរៀបចំមានអីគេខ្លះកន្លែងនេះឃើញចដាលឡើងទៅខាងលើហ្នឹងយើងមើលទៅឃើញសមុទ្រឈើនោះអ្នកទាំងអស់គ្នាឃើញដើមឈើច្រើនអញ្ចឹងគេហៅសមុទ្រឈើបើនៅកពតនៅអីយើងឃើញសមុទ្រឃើញអីអញ្ចឹងណាតែនេះសមុទ្រឈើនៅខេត្តមណ្ឌលគិរីនេះកន្លែងគេរៀបចំដាក់តាំងឲ្យយើងថតរូបថតអីអញ្ចឹងទៅហើយនេះខ្ញុំថតវិលចុះវិលឡើងនឹងឃើញទេសភាពខាងលើនឹងស្អាតបន្ទាប់មកខ្ញុំចុះទៅថតរូបវិញម្ដងបន្ទាប់ពីខ្ញុំថតរូបថតអីហើយខ្ញុំក៏ទៅជីកតូងនេះអ្នកទាំងអស់គ្នាឃើញតូងសបុកចាបហ្នឹងគេមាននៅខាងជ្រុងនេះមួយទៀតខ្ញុំជីកយកចុះយកឡើងលេងមើលទេសភាពអីចឹងទៅហើយបានទៅជីកនៅបានទៅថតរូបថតអីនៅកន្លែងបាតដៃនោះតែបន្តបានថតវីដេអូអញ្ចឹងណាថតបានតិចតិចចាំខ្ញុំដាក់រូបភាពនៅខាងចុងវីដេអូឲ្យអ្នកទាំងអស់គ្នាឃើញថាខ្ញុំបានថតជាមួយបាតដៃនឹងរូបភាពអីមិនខ្លះឥឫឡូវនេះមកជីករឿងឫស្សីនឹងទៀតហើយរឿងមួយទៀតរឿងនៅខាងជ្រុងមួយទៀតគឺមានរឿងហើយអ្នកទាំងអស់គ្នាឃើញម៉ូតូអនុបងប្រុសម្នាក់គាត់ទៅជីកគឺម៉ូតូនឹងអាចជីកបានហើយដូចមានសាំងមានសោឲ្យដល់នឹងទៀតអាចនឹងយើងយកជីកលេងបានដល់ស្មានតែម៉ូតូនឹងដូចកន្តោតុកតាំងតែប៉ុន្តែប្រហែលម៉ូតូម្ចាស់កន្លែងគេមិនឃើញមានអាចជីកបាននៅល្អនៅអីមិនម៉ូតូគេចាស់ចោលអីទេណាឥឡូវនេះខ្ញុំធ្វើដំណើរដើរទៅវិញហើយអ្នកទាំងអស់គ្នាចាំមើលដល់ចុងវីដេអូខ្ញុំដាក់រូបថតផ្លៃផ្លៃដែលខ្ញុំថតបាននៅខាងក្នុងរមណីយដ្ឋានឬក៏សមុទ្រឈើភ្នំបាយឆៅនេះផងដែរហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះហើយបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Like Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអរគុណបាយបាយ